ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Arion Pharma Cambodia សមិទ្ធផលថ្មីមួយទៀតក្នុងវិស័យអគ្គិសនីក្រុងនឹងបង្កើតគឺរោងចក្រអគ្គិសនីដែលដោយថាមពលជុំថ្មដែលមានអនុភាពកម្លាំង150មេកាវ៉ាត់នៅខេត្តសៃនុក្រុងដាក់ដំណើរការនៅខែកញ្ញាឆ្នាំ2019ខាងមុខនេះនេះបើយោងតាមការបញ្ជាក់របស់លោកកៅរតនៈបាទរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីជាអគ្គនាយកអគ្គិសនីកម្ពុជាបានបញ្ជាក់ប្រាប់តាមបណ្ដាញព័ត៌មានបាទលោកបានបញ្ជាក់ទៀតថាកង្វងនេះស្ថិតនៅក្រោមការសាងសង់ជាង2ឆ្នាំរួចមកហើយដោយប្រើម៉ាស៊ីនរបស់ក្រុមហ៊ុន General Electric GE អាមេរិកកាំងនិងដំឡើងដោយក្រុមហ៊ុន Toshiba ជប៉ុនរោងចក្រនេះមានទីតាំងនៅស្រុកសឹងហៅខេត្តសៃនុហើយមានអនុភាពរហូតដល់150មេកាវ៉ាត់សូមបញ្ជាក់ថារោងចក្រថាមពលអគ្គិសនីដើរដោយជំនួសថ្មនេះវិនិយោគដោយក្រុមហ៊ុនរបស់ម៉ាឡេស៊ីដែលមានឈ្មោះថា Cambodia Energy Pco Ltd ហើយសម្រាប់ការផ្គត់ផ្គង់សម្ភារៈនៅបរិខាអគ្គិសនីគឺក្រុមហ៊ុន GE ជាអ្នកទទួលខុសត្រូវចាប់ពីរោងចក្ររហូតដល់បណ្ដាញចែកចាយបាទអញ្ចឹងតិចទៀតគ្រឿងសម្ភារៈអគ្គិសនីមានតម្លៃទាបហើយបងប្អូនប្រជាពលរដ្ឋបាទសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋមានលទ្ធភាពប្រើគ្រប់បែបយ៉ាងបាទរបស់ទំនើបទំនើបបាទដែលប្រើដោយអគ្គិសនីបាទដែលព្រោះប្រទេសយើងកំពុងតែអភិវឌ្ឍអញ្ចឹងមានគ្រឿងឧបករណ៍ខ្លះយើងកំពុងតែទិញចូលពីគេបាទជារឿយៗហើយបច្ចុប្បន្ននេះក៏យើងមានបង្កើតដោយខ្លួនឯងបានដើរផងដែរបាទមានក្រុមហ៊ុនបរទេសមួយចំនួនមកបង្កើតបាទដូចជាដំឡើងបតម៉ាស៊ីនទូរស័ព្ទស្អីស្អីផ្សេងផ្សេងបាទអញ្ចឹងក្នុងនោះបងប្អូនជាបរិបទខ្លះថាអូអឺរបស់នេះយកប្រកែប្រទេសតែប៉ិតអត់ដឹងថាប្រទេសខ្លួនឯងមានផលិតសោះបាទហ្នឹងហើយបាទអញ្ចឹងអត់ដឹងថាពីប្រទេសខ្លួនឯងផលិតបានអីខ្លះផលិតផលកើតមកហ្នឹងបានអីខ្លះអ្នកខ្លះហ្នឹងគិតថា40ឆ្នាំហើយមិនដែលឃើញអីបាទអត់ដែលឃើញមកវាអត់ផ្លែកអត់ខ្មែងអាគៀងឡើងកំពស់40ជាន់ជាងបាទប៉ុណ្ណា42ជាន់49ជាន់ទៀតឡើងអាប្រហែលជាន់នៅកោះពេជ្រទៀតអូតិចនាំលាឈរបាទនៅត្រូវខាងសម្លឹងទៅលើមេឃរហូតអ៊ីងកាលអញឡើងទៅដល់ហ្នឹងវៃមានវាសនាអត់បាទប្រយ័ត្នថារកឱកាសទៅលេងអត់បានរកឱកាសទៅនេះតិចពាក់ស្បែកជើងផ្ទាល់ទៅឡើងស្អីសិននេះជាតិយើងនេះវឌ្ឍនៈបាទបាទសុំទោសបាទត្រូវពាក់ស្បែកជើងបាទប៊ូឬក៏ស្បែកជើងបាត់តាស្អាតស្អាតបាទបានអនុញ្ញាតឲ្យចូលឡើងបានបាទអញ្ចឹងគេហៅថា credit បាទកម្រិតមួយស្តង់ដារបាទអញ្ចឹងក៏មានអនុភាពខ្លួនឯងថាអញ្ចឹងគាត់នៅស្រុកខ្លួនឯងឯងឡើងបានណាវាបាត់បាទវាបាត់ credit របស់គេគេឲ្យចូលបាទអញ្ចឹងត្រូវមាន credit របស់គេបាទមនុស្សគឺត្រូវរក្សា credit របស់ខ្លួនគឺកិត្តិយសនេះឯងបាទកិត្តិយសរបស់គេថាតម្លៃផ្លៃធ្នូចូលបាននៅកន្លែងខ្ញុំបើសិនជាអ្នកពាក់ស្បែកជើងផ្ទាល់ទេមិនអនុញ្ញាតទេបាទអញ្ជើញទៅឡានឬក៏អញ្ជើញទៅទិញស្បែកជើងនៅផ្សារចាស់ផ្សារកណ្ដាលផ្សារថ្មីដោះដូរវាយសារាស្អាតមកបាទបាទអរគុណច្រើនបាទសង្ឃឹមថាចាប់ពីខែ9បាទនៃឆ្នាំ2019នេះទៅយើងបានទទួលនឹង150មេកាវ៉ាត់បាទពីរោងចក្រអគ្គិសនីប្រើដោយធ្យូងថ្មមួយទៀតបាទអញ្ចឹងប្រទេសយើងកាន់តែធូរធារខ្លាំងហើយផ្នែកខាងអគ្គិសនីបាទព្រោះឥឡូវនេះយើងមានរោងចក្រជា2ណាបាទដែលបានមាននៅតតៃមួយនៅរតនគិរីមួយបាទបាទអញ្ចឹងដំណើរការបានល្អធ្វើឲ្យយើងនឹងកំពុងតែរីកចម្រើនផ្នែកខាងវិស័យអគ្គិសនីឡើងហើយហើយក្នុងនោះលើថាកំពុងតែមានបំណងបើនិយាយវាឡើងមកហើយនឹងប្រសល់មិនដឹងយកទៅណាទៀតបាទប៉ុន្តែខ្ញុំជឿថាមិនសល់ទេបើសិនជាអនុញ្ញាតឲ្យប្រើដោយសារពេលដែលប្រើខ្លាំងអត់សល់ហើយយើងចំណាយកាន់តែតិចទៅវិញបានន័យថាធ្វើឲ្យប្រជាជនយើងសម្បូរបែបហើយសឹមយើងមានពេលលក់ឲ្យគេបាទរឿងក្តៅមួយទៀតដែលយើងចង់និយាយនោះបាទសូមឲ្យបងប្អូនជាពលរដ្ឋអត់ខន្តីអភ័យទោសអត់ជាស្រ័យមិនពីពួកកាត់ដើរងទៅតាមចន្លោះពេលណាមួយដែលខាងខាកកមកការអគិសនីកម្ពុជាបាទអគ្គនាយកអគិសនីកម្ពុជាលោកបានប្រកាសឲ្យបាទលោកកែរតនៈនោះគាត់បានប្រកាសឲ្យថាមានការផ្លាស់ប្ដូរខ្លះបាទដោយសារចរន្តម៉ោងឆ្លាស់ឆ្ងាយថ្ងៃហ្នឹងទៅព្រោះថាយើងមិនអាចគ្រប់គងទូទាំងប្រទេសកម្ពុជាបានដោយសារខ្វះចរន្តទឹកច្រើនបាទអញ្ចឹងអ្វីដែលផលប៉ះពាល់វាបន្តពេកបាទវាមិនគិតដល់ថាដល់ថ្នាក់ហ្នឹងបាទក៏ប៉ុន្តែក៏បន្ទោសគឺទៅគាត់ក៏មិនបានដែរ
តាមផ្ទះប្រជាពលរដ្ឋមួយចំនួនពេលដែលគេផ្លាស់ប្ដូរតង់ស្យងមួយមួយគឺតែតែមានលោតចុះលោតឡើងចឹងមកពលរដ្ឋគួរតែមានម៉ាស៊ីនភ្លើងតាមផ្ទះនេះមួយមួយសម្រាប់ចំនួននៅពេលណាដាច់ភ្លើងព្រោះអីយើងប្រើសម្រាប់រោស៊ីខ្លួនឯងបើកាលណាដាច់ភ្លើងយើងនឹងពិបាកគឺការងារយើងត្រូវមានចរន្តអគ្គិសនីភ្លើងឡើងមកប៊ូបាទម៉ាស៊ីនភ្លើងហើយប៉ុន្តែណៃហ្នឹងក៏មកបាទតាមតន់សុំគេបាទហ្នឹងហើយបញ្ហា កង្វះខាតភ្លើងនៅដល់ក្តៅនេះបើតាមកម្រិតរះគេបានខ្សឹបប្រាប់ខ្ញុំថាមានកត្តាជាច្រើនយ៉ាងដែលអាចធ្វើឲ្យភ្លើងនឹងខ្វះហើយធ្វើឲ្យប្រជាពលរដ្ឋត្រូវផ្ទះតំបន់មួយចំនួនត្រូវបិទបើកបិទដោតដោយសារអីដោយសារកត្តាទី1គឺយកទៅផ្គត់ផ្គង់ផ្នែកសុខាគារឬផ្ទះសំណាក់នឹងទី1ទៅទី1ទី2រដ្ឋគាត់ត្រូវខាងស្ថាប័នរដ្ឋបាទគឺស្ថាប័នរដ្ឋនឹងស្ថាប័នរដ្ឋជាបិទសុំទេអានឹង ទីទី2ទេប៉ុន្តែសំខាន់ផ្ទះអ្នកធំរបស់រដ្ឋបាទអ្នកធំរបស់រដ្ឋទេផ្ទះអ្នកធំរបស់រដ្ឋគឺតែប្រើភ្លើងខ្លាំងណាស់ហើយអត់អស់លុយទៀតប្រើខ្លាំងប្រើច្រើនហើយអត់អស់លុយទេគេអត់ខែគាត់ច្រើនហើយបាទហើយចឹងគេខ្សឹបប្រាប់ឯងថាតែទានលុយពិបាកណាស់ចុះពាក់រហូតបាត់សងទេហើយប្រើច្រើនហើយខ្វះលុយក៏ច្រើនហើយទៀតអត់សងហ្នឹង1គឺនេះកម្មជីវិតក្រសួងទីបរដ្ឋអាហ្នឹងអត់យល់ថាអីទេធ្វើការដើម្បីប្រើរា
តម្លៃច្រើនមិនដែរទេគឺយើងមិនអាចយកភ្លើងមកស្តុកទុកបានទេអញ្ចឹងបើយើងទិញ10គីឡូវ៉ាត់គឺយើងត្រូវប្រើឲ្យអស់10គីឡូវ៉ាត់យើងប្រើធម្មតាបើសិនជាខ្ញុំគិតថាប្រើអត់គ្រប់ទេទិញប្រហែលក៏មិនគ្រប់ដែរព្រោះឲ្យត្រូវការប្រើច្រើនណាស់អត់មានផ្ទះណាបិទទេត្រង់នឹងហើយបានអញ្ចឹងអានេះជាការលើកឡើងរបស់រដ្ឋាភិបាលប៉ុន្តែប្រជាពលរដ្ឋក៏បាននិយាយថាយើងគួរតែទិញច្រើនទៅព្រោះតម្រូវការក្នុងស្រុកយើងច្រើនណាស់បាទហើយបើនិយាយថាខ្វះគឺអត់មានខ្វះហើយកុំឲ្យប្រើមជ្ឈបាយសន្សំចៃរបស់អស់លោកធ្វើឲ្យមានបញ្ហាទៅវិញទេបាទកាលណាប្រើអីសន្សំចៃសន្សំចៃទីបំផុតការសន្សំចៃរបស់លោកអត់មានបានចូលមកនេះណោមកកប៉ៅរដ្ឋណាមកកប៉ៅឯកជនឥឡូវខ្ញុំឧទាហរណ៍ចំមួយគាត់នៅក្រៅក្រសួងមហាផ្ទៃហ្នឹងមានផ្ទះប្រមាណដែលតចេញពីក្រសួងមហាផ្ទៃបាទណាកុំឲ្យខ្ញុំសឹកស្គៀវអីខ្ញុំនិយាយត្រង់ៗបាទ